បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុង YouTube បងប្អូនអានេះជា channel YouTube របស់ខ្ញុំណាអញ្ចឹងសម្រាប់បងប្អូនដែលគាត់បានទស្សនាវីដេអូនេះហើយកុំភ្លេចចុច Subscribe ម្នាក់មួយផងឬក៏ចុចជាវដើម្បីទទួលបានវីដេអូថ្មីៗអញ្ចឹងណាហើយខ្ញុំនឹងធ្វើបទបង្ហាញពីការមើលថែដូងឬក៏ការមើលថែតបែកហើយអឺការរៀបចំទៅយកអីបើសិនជាបងប្អូនមានចម្ងល់អីបងប្អូនអាចអឺ comment សួរបានដោយសារអីខ្ញុំធ្វើវីដេអូនេះបង្ហាញដល់បងប្អូនសម្រាប់បងប្អូនណាដែលគាត់អត់ទាន់ចេះតែបើបងប្អូនដែលគាត់ចេះហើយបងប្អូនអាចអូសរំលងបានព្រោះអីខ្ញុំក៏មានអ្នកជំនាញអីដែរខ្ញុំគ្រាន់តែជាអ្នកធ្វើវីដេអូធម្មតាទេហើយបើសិនជាបងប្អូនពេញចិត្តនៅវីដេអូរបស់ខ្ញុំបងប្អូនអាចអឺ like comment share អញ្ចឹងណាបងប្អូនធ្វើអីដែលបងប្អូនគិតថាធ្វើត្រូវហើយបងប្អូននេះដូងខ្ញុំនេះផ្លែជុំវិញដើមបងប្អូនឃើញផ្លែវាល្អអត់បងប្អូនចង់ដឹងពីការមើលថែឬក៏ការដាក់ថ្នាំការពារកុំឲ្យមានអីស៊ីអត់បងប្អូនចង់ដឹងបងប្អូនអាច comment បានខ្ញុំនឹងបង្ហាញតិចទៀតថាការមើលថែមិនដើម្បីឲ្យវាល្អអញ្ចឹងហើយវាមានល្អអញ្ចឹងគ្រប់ដើមនេះណាបងប្អូនណាវាមានអឺមានខ្លះវារៀងអន់ជាងហ្នឹងខ្លះក៏វាល្អអញ្ចឹងណាវាមិនមែនបាននឹង100%ទេអញ្ចឹងខ្ញុំនឹងបង្ហាញបើសិនជាបងប្អូនចង់ដឹងហើយបងប្អូនកុំភ្លេចចុច Subscribe Channel YouTube ខ្ញុំម្នាក់មួយផងហើយខ្ញុំខានផុស YouTube យូរហើយបងប្អូនខ្ញុំភាគច្រើនខ្ញុំផុសចូល page អញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាដែលបានចុច Subscribe អរគុណ។